វិបត្តិនយោបាយនៅឆ្នាំ1994ដោយយើងបានដឹងរួចមកហើយក្រោយការបោះឆ្នោតឆ្នាំ1993ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុដែលបានត្រូវរដ្ឋធម្មនុញ្ញតែងតាំងជាព្រះមហាក្សត្រនិងជាប្រមុខរដ្ឋបានទទួលភារកិច្ចមួយជាប្រវត្តិសាស្ត្រគឺការបង្រួបបង្រួមជាតិឡើងវិញនៅក្នុងន័យនេះព្រះអង្គបានខិតខំផ្សំផ្គុំគណៈបករាជជានិយមហ៊ុនសែនពេជ្រនិងគណៈបកកុម្មុយនីសប្រជាជនពោលគឺព្រះអង្គម្ចាស់រណរិទ្ធនិងលោកហ៊ុនសែនទោះបីអ្នកទាំងពីរនេះមាននិន្នាការនយោបាយខុសគ្នាក្តីគោលដៅនេះពុំស្របទៅនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឡើយព្រោះកិច្ចព្រមព្រៀងនេះកំណត់ឲ្យយកការបោះឆ្នោតជាធំប៉ុន្តែដោយការបារម្ភរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដូច្នេះដែរការផ្សំគុំនេះជារូបភាពមួយយ៉ាងជាក់ស្ដែងនៃអ្វីដែលទីក្រុងវ៉ាស៊ីនតោនហៅថាដំណោះស្រាយក្រហមនោះគណៈបកហ្វុនសិនពេជ្របានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតក៏ពិតមែនប៉ុន្តែក្រោមផ្លាកនៃការបង្រួបបង្រួមជាតិអ្នកឈ្នះក៏មិនព្រមឈ្នះរីឯអ្នកចាញ់ក៏ពុំព្រមចាញ់ព្រោះរឿងសំខាន់គឺរារាំងមិនអោយក្រុមអ្នកប្រជាធិបតេយ្យវិលមកកាន់អំណាចវិញតែប៉ុណ្ណោះព្រឹត្តិការណ៍ដែលកើតមានឡើងជាបន្តបន្ទាប់បញ្ជាក់យ៉ាងច្បាស់នៅការដណ្ដើមយកអំណាចទាំងកំរោលនៃក្រុមអ្នកអតីតកុម្មុយនីសសម្ដេចនរោត្តមសីហនុដែលស្អប់ខ្ពើមប្រចាំប្រទេសហើយដែលបានជ្រើសរើសយកចិនជាបង្អែកជាអ្នកជួយរុញច្រានឲ្យមានសាមគ្គីភាពរវាងខ្មែរកុម្មុយនីសនិយមទីក្រុងប៉េកាំងនិងខ្មែរកុម្មុយនីសនិយមទីក្រុងហាណូយដោយយកគំនិតបង្រួបបង្រួមជាតិរបស់ព្រះអង្គធ្វើជាលេសនៅទីបំផុតមេគណៈបកបដិបកទាំងពីរនេះបានត្រូវតែងតាំងជានាយករដ្ឋមន្ត្រីទី1ទាំងអស់គ្នានៅក្នុងពេលតែមួយព្រោះទោះបីជាបានទទួលបរាជ័យនៅក្នុងការបោះឆ្នោតក៏ដោយក៏លោកហ៊ុនសែនមិនសុខចិត្តចាញ់ជាដាច់ខាតព្រះអង្គម្ចាស់នរោត្តមរណរិទ្ធប្រធានគណៈបកឈ្នះឆ្នោតបានត្រូវតែងតាំងជានាយករដ្ឋមន្ត្រីទី1ហើយលោកហ៊ុនសែនបេក្ខជននៃគណៈបកប្រជាជនដែលចាញ់ឆ្នោតបានត្រូវតែងតាំងជានាយករដ្ឋមន្ត្រីទី2បន្ទាប់ពីបានសម្រេចក្នុងការចងសម្ព័ន្ធភាពរវាងគណៈបកទាំងពីរនេះរួចហើយព្រះមហាក្សត្រខ្មែរត្រូវប្រឈមមុខនឹងសង្គ្រាមផ្ទៃក្នុងគឺការប្រយុទ្ធនិងកងទ័ពព្រៃរបស់ពួកខ្មែរក្រហម
នៅថ្ងៃ6កក្កដាឆ្នាំ1994រដ្ឋសភាប្រទេសកម្ពុជាបានអនុម័តច្បាប់មួយដាក់ពួកខ្មែរក្រហមឲ្យនៅក្រៅច្បាប់ព្រះមហាក្សត្រខ្មែរដែលត្រូវបង្រួបបង្រួមជាតិឲ្យបានទ្រង់មិនយល់ស្របនឹងច្បាប់នេះទេពួកខ្មែរក្រហមដែលត្រូវពិភពលោកទាំងមូលនិងប្រជាជនខ្មែរថ្កោលទោសពីបទសម្លាប់ប្រជាជនខ្មែរអស់ជិត2លាននាក់ក៏បន្តសកម្មភាពសង្គ្រាមផ្ទៃក្នុងរបស់គេជាហូហែមកទៀតនៅថ្ងៃ26កក្កដាឆ្នាំដដែលនោះពួកខ្មែរក្រហមបានចាប់អ្នកទេសចរបរទេស3នាក់នៅក្នុងនោះមានយុវជនបារាំងម្នាក់ឈ្មោះ Jean Misael Praque រដ្ឋាភិបាលធ្វើការចរចាជាមួយខ្មែរក្រហមហើយសុខចិត្តយកប្រាក់ជំរិតដែលពួកនេះទាមទារទៅលួសជួនរងគ្រោះកិច្ចការនេះបានប្រព្រឹត្តទៅនៅក្នុងភាពស្មុគស្មាញនិងពោពេញទៅដោយអាថ៌កំបាំងនៅទីបំផុតគឺនៅថ្ងៃ29តុលាគេបានដឹងថាចំណាប់ខ្មាំងទាំង3នាក់បានត្រូវខ្មែរក្រហមប្រហារជីវិតចោលនៅថ្ងៃ29តុលានោះវត្ថុខ្មែរក្រហមបានបញ្ជាក់អំពីឧក្រិដ្ឋកម្មដ៏សាហាវព្រៃផ្សៃនេះដោយថែមទាំងធ្វើអត្ថាធិប្បាយថាគឺជាបំណុលឈាមដែលពួកបច្ចាំប្រទេសត្រូវចេញថ្លៃទៀតផងនៅឆ្នាំ1994នោះមិនមែនត្រឹមតែពួកខ្មែរក្រហមប៉ុណ្ណោះទេដែលធ្វើឲ្យរាជរដ្ឋាភិបាលក្រពុលមុខហើយធ្វើឲ្យការស្វែងរកសន្តិភាពជួបនឹងឧបសគ្គនៅក្នុងជួររដ្ឋាភិបាលក្រៅពីការប្រគួតប្រជែងរវាងគណៈបកសម្ព័ន្ធភាពទាំងពីរមានបញ្ហាមួយទៀតបានកើតឡើងគឺទំនាស់រវាងព្រះអង្គម្ចាស់រណរិទ្ធនិងលោកសំរងស៊ីរដ្ឋមន្ត្រីហិរញ្ញវត្ថុនិងជាសមាជិកគណៈបករាជានិយមហ៊ុនសែនពេជ្រលោកសំរងស៊ីដែលចង់រៀបចំឲ្យការធ្វើវិនិយោគបរទេសនៅស្រុកខ្មែរមានសន្តិភាពល្អពុំបានធ្វើឲ្យព្រះអង្គម្ចាស់រណរិទ្ធសពព្រះតីទេលោកសំរងស៊ីដែលបានខិតខំធ្វើផែនការសម្រាប់កាត់បន្ថយអតិផរណាពី 177% មក 17% ជាមួយលោកគៀតឈុនបានត្រូវគេដកហូតចេញពីរដ្ឋាភិបាលនៅថ្ងៃ20តុលាឆ្នាំ1994ហើយនៅខែឧសភាឆ្នាំ1995បានត្រូវបណ្ដេញចេញពីគណៈបកហ៊ុនសែនពេជ្រទៀតលោកសំរងស៊ីបានត្រូវគេចោទប្រកាន់ថាជាអ្នកដែលនាំលទ្ធិសេរីនិយមសេដ្ឋកិច្ចមកក្នុងប្រទេសកម្ពុជា
នៅថ្ងៃ3វិច្ឆិកាឆ្នាំ1994ទីក្រុងភ្នំពេញទាមទារឲ្យទីក្រុងបាងកកបញ្ជូនឧត្តមសេនីយ៍សិនសុងមកស្រុកខ្មែរវិញលោកសិនសុងបានត្រូវតុលាការយោធាទីក្រុងភ្នំពេញកាត់ទោសពីបទប៉ុនប៉ងធ្វើអបគុំឲ្យជាប់គុក18ឆ្នាំនៅថ្ងៃ28តុលារីឯព្រះអង្គម្ចាស់ចក្រពួងដែលជាមេដឹកនាំការធ្វើអបគមនេះបានត្រូវនិរទេសទៅប្រទេសម៉ាឡេស៊ីនៅដើមឆ្នាំ1995គឺនៅថ្ងៃ4មករារដ្ឋសភាបានអនុម័តគម្រោងថវិកាលើកដំបូងបង្អស់នៅក្នុងមុខចំណាយទាំងអស់406លានដុល្លារ1/3ត្រូវផ្ដល់ទៅឲ្យវិស័យការពារប្រទេសបើគិតជាទឹកប្រាក់គឺប្រមាណ85លាន4សែនដុល្លាររីឯខាងក្រសួងមហាផ្ទៃគឺ48លាន4សែនដុល្លារចំពោះការហាមឃាត់មិនអោយកាប់និងធ្វើអាជីវកម្មព្រៃឈើគឺត្រូវអនុវត្តបន្តទៅទៀតសូមកត់សម្គាល់ថាការកាប់ព្រៃឈើខុសច្បាប់មានទំហំធំក្រៃលែងនៅពេលនោះចំពោះប្រាក់ចំណូលរដ្ឋក្នុងការយកអាករគឺបានត្រឹម6លានដុល្លារប៉ុណ្ណោះប៉ុន្តែបើតាមទំហំអាជីវកម្មនៅពេលនោះគឺត្រូវបានដល់ទៅ100លានដុល្លារនេះបើយោងទៅតាមការអះអាងរបស់លោកសំរងស៊ីបញ្ហាដែលធ្វើឲ្យគេបារម្ភជាងគេនៅពេលនោះគឺព្រៃឈើខ្មែរបានត្រូវកាប់អស់ជិតពាក់កណ្ដាលនៃព្រៃឈើទាំងអស់នៅប្រទេសកម្ពុជាហើយដែលជាហេតុនាំឲ្យមានការបាត់តុល្យភាពបរិស្ថានផងទៀតពោលគឺទឹកចំនួនសូមកត់សម្គាល់ថានៅឆ្នាំ1969ព្រៃនៃប្រទេសកម្ពុជាមាន 73% នៃទឹកដីខ្មែរនៅឆ្នាំ1994នោះគឺមាននៅសល់តែ 49% ប៉ុណ្ណោះនៅក្នុងវិស័យសេដ្ឋកិច្ចអត្រាលូតលាស់ពំបានឈានដល់គោលដៅដូចការកំណត់ទេគឺបានត្រឹម 5.5% ប៉ុណ្ណោះរីឯផែនការដែលត្រូវដើរឲ្យដល់គឺមានរហូតទៅដល់កម្រិត 7.5% សម្រាប់ឆ្នាំ1995បាទខ្ញុំសូមបញ្ចប់វីដេអូប្រវត្តិសាស្ត្រនេះតែប៉ុណ្្នេះសិនខ្ញុំសូមអរគុណដល់អ្នកស្ដាប់ទាំងអស់សូមអរគុណសូមជម្រាបលាបាទ